ស្អាតស្អាតជួយណែនាំមកខ្ញុំផងស្អាតជួបកັບមកជួបមកតាស្អាតបានពី3យើងទៀតនេះទៅបានជួបអូយបងជួបជួបជួបអត់ដល់មកយើងច្រឡាស់បងអើយបានជាប់ជាប់ទៀតអរេខ្ញុំចិលម្ហូបនៅផ្ទះអត់តែ2000ទៅបុះ4 5រៀលហូបបានមួយតឹងទៅបងអឺហើយមិននិយាយចឹងហ្មងយើងអត់លុយអូថ្ងៃនេះភ្លេចបញ្ចូលទូរស័ព្ទអូចាប់បណ្ដោយ 39%មើលតែផ្ទះអីតែផ្ទះវិញបានអីលេង Facebook ហ្នឹង មានណាគេបងមានតែសិតតែមិត្តភក្តិប្រុសស្រីមួយហ្នឹងខោនេះ Facebook ខ្ញុំមានតែបើស្រីមានតែបងនិរតហើយបើមិត្តភក្តិខ្ញុំកំរកំរឆាតមួយគ្នាមិត្តភក្តិស្រីហើយបើប្រុសរៀងច្រើនប្រុសមានអ្នករៀនចូលគ្នាមានត្រីមានអីហ្នឹងឥឡូវត្រីឡើង favorite ទី1លើកមុនអ្នករៀនជា1ទៅខំឆាត់ជាមួយមានតែបានដងបានជាច្រើនដងហ្នឹងបងអត់តបរដ្ឋាឯង favorite នឹងនៅកលៀតណាទេញ៉ោអូសបាត់ដល់បងមានតែខ្ញុំឆាតទៅមឹងឯងជួងកាមិនស៊ីនបោះខ្ញុំទៀតចា